រៀងដូចជាជាជាថ្នងទៅកុំតោI'm not going to do that.
6 7 8 9 10មកកូនក្រហមសេចក្ដីសាន្តឈ្នះគណៈកោបង្គោលខៀវតាមដតខំដោយគណៈកោបង្គោលខៀវសំរងក្នុងទឹកទី2សាសាសំគុំ